lại nhầm pi niềng sẽ đà đại niềng này lê sẽ la bầm ra tài xây cùng rục khẽ độc chư tây ở trong prop và sốt bọt thay sẽ đạc sẽ trây tâm nuôn sẽ lọc lê sẽ la chạp pi tì vật đà tăng bầm bấy khơi sẽ trây chư tây và sốt bọt tì vật đà có pre cả lá tây về giấy bầm bấy và ong chùl mò tầm rong tây oi nè sẽ đà niềng và sốt bọt mò là o chà bọt nụ bọt trà mình men bọt trây bọt phro và bấy đôi sân đất và chai sẽ đà tì vật đà có liền niềng sẽ đà phía tư niềng sẽ đà để niềng nâu đầy muối áo xâm liệt xâm phẹ đầy bà lạ nông bọt ở bò niềng đầy muối lực bay vào đi bọt đào mồi giấy cho lại lục ta khi nhom bà cô na xông phê nhà vào đi bọt tục lục ta phong hỏi khi nhom cô na do xâm liệt xâm phẹ đầy bà lạ nông vào đi bọt bọt khi nhom cô na do tập bao cũng tức ăn áo tập sra sray xây loạn bọt ca ra bài chăng chay ai chong rừng cõi khnon nè lấy taกับพงพิวนีกันนาตาพญสมตาเตียนมาดองเนียงสดาจองรึงกรอยขนองได้เนียงมตะกองสมเด็จสเปียบดดอตื่นสระใสยอสบายเด็กวัดกับพงบานบดกระดิ่งกระดุงมันติดจุกปวดสวาเปรียมมะนาวบลึกวงเวียมอสีพลายชุกรถดอยชเนสระใสขึ้นสไตรกวัดกับพงบานบดกระดิ่งกระดุงสวาเปรียมไตรสัวตันนาเนียงสตรีจนยังไงถือไอเพลงโปร่งสดาลอประมันตูละสบันเปียนอปองขยมเบาสมเดียสมเปียไปเรียจะบดระบอกขยมสวาเปรียมสัวไทยนาบดอบอเนียงสดาชลายจะไปเรียจะบดขยมตุกพญาลูกตานะสวาเปรียมลอนมอทายเนียงไงเนียงเจียจะมนุษย์ชอดมาเลยมันโดยยิงสัตว์ไปเรียจะบดยิงมันอ้อยใจจัดบัดไปกลวนยิงใจเตะเนียงไอฮัดเอาไว้ก็เชื่อจัดกีลูกตามแมนปปีเด้งกุยจังไงจะไปนามาลุยไตมัวปานใดกีไอเนียงสนาไทยจังแมนบ้องชมโยตพญาลูกตางกงจังไงบัสนาจะกีลุยไตมัวปานใดกีแม่นายอ๋อสัตว์บะซาเมียนบิจานิซอมจะไตรบอยจังตองอันรวดไตยกบดมาวิ่งลงไปนู่ลู่เนียงแต่ละสมเด็จสมเปียตุกหมดสระมัดอ้อยตาตาสมได้เมื่อประเดี๋ยวจะบดดอลมอมันเห็นดาตายใส่ได้กระไรไตรสรณะใบตะบดมันเนี่ยนึ่งตลบตะวิงตะตาดอลตื่นตึกสระบอกสบายตะได้แล้วมันติดตายใส่ชกเพียวเนี้ยเพียรองรังแต่ชกวงทูสเวตปะหงพวกแฮดลอนมอดวายตั้งกุยจะกรอมเพียวเนี้ยนามาลุยโกนเวียบมาได้เตี้ยได้อ๋อลักษณะมาวิ่งกันอันวีวอปองสบองปองจะโปจวนยังไงไอ้ใส่ปลุยหน้าตะเกาอะไรเรื่องมาจะตัวกระจอกโยมอตอดพอจุกพึงกาดไอ้โกนมวยสอบพลังดักขนงเรื่องยูตะได้จะกรอมเพลเกลือตีมันติดเนียงสดาโยสมเด็จสมเปียเนียงตาหาลวงโซริยาให้ใบบริจบตราดอลมงรังเนียงเจ้านิดสำลังดอนประมันตูเลยยี่ไอ้โกนนาลูกตาไอ้ใส่ดาไอ้โกนบอเนียงเนี่ยสดาเตะโกนหุ่มกันนายโยตื่นตึกสระให้น้อยตาไอ้ใส่ดำนายเอ้ยมันเอากำปราบตาไอ้ทาดานามาลุยยบตื่นบ้านตะละลายเนียงสาวโกนหนึ่งไงบ้านจุกไอ้เรื่องเธอโกนหนึ่งโยนจะรู้อะไรบ่อยจังเลี้ยด้วยเนอะเนี่ยสดาเตะลูกตาก็เลี้ยยมกันนาสมจำดังปีนึงไอ้ใส่ดาจำดังปีก่อนจำเจ้าเนี่ยสดาแต่ลูกตาจุบไอ้บ้าเปรี้ยจะบดทำกันนามุกเขียวโอ้ยลูกตาจุบโกนซอยังโดยแค่นี้ไอ้ใส่เด้อยอมมาพญาไอ้มันมือจุบโกนปลือขอบเนื้อตำร้องไอ้สดาใจตาบ่อยจังโกนเนียงการอัมปีสัจเนียงตาดังเงียชมัวสดาละกันนาลูกตาอะไรตาอ้อยชมัวเรียมไปแล้วได้โกนจุบมันเนี่ยนึงอ้อยชมัวไปแล้วอันจังตื้อนะให้อ้อยจบจวนจบไทยปีเมียดาใบดาเพื่อมาพ้องสดาทักนาลูกตาไอ้ใส่ทับใบใจไอ้ดาแบบพอลาทวีเจียฮาตื่นจิตไงอ้อยตะโกนจุบจูนไตมานหายแต่บัดโกนนึงการอัมพีสลตาปัญญาธรรมาครวนเวตังอ้อมันจำมาเรียนสลเตปากแก่ขมิ้นตัวเอาไว้ก็ตัวมุกมันบานแต่หายโกนบอเนียงกมเยาตนาตุกลือสลากรอนตาเรียนวิเชียกาต่อเทียบนะ
ស្ដាឆ្លៃរកណាលោកតាលោកអ្នកស្ដានឹងដើរបេះផលឡាននាំតកូនជប់ទាំងថ្ងៃទាំងយប់រត់តាមធម្មតាលុះចាប់អំពីស័យថ្ងៃដាបដងព្រៃកណាលោកមានពុទ្ធកាហៅរៀមពលៈចៅតាមកជូនតាទៅចង្ក្រមភាវនារៀមពលៈលោកបានលោករៀបដំណើរយាងតាមតាយស័យដល់ក្នុងព្រៃឃើញដើមជ្រៃសាខាឯស័យមានពុទ្ធកាថារៀមពលៈចៅតានៅលេងតំណឹងហើយណាកុំហៅតានោះតាទៅក្រមដើមឈើធំនោះកុំហៅតាណារៀមពលៈឆ្លើយទៅកណាលោកតាលុយស័យមុនដល់ឈើធំបោះច្រត់ឲ្យលោករៀបចង្ក្រមភាវនាចាប់ពីសត្វតវៅវហើមកនៅពីលើរៀមពលៈបើយំតែម្នាក់វានឹងស្រែកអតាវៅរៀមពលៈលួហៅថាលោកតាអីស្អីដាញ់ថាកុំឲ្យហៅមិនក៏នៅតែហៅក៏មិនបានមិនឆ្លើយរៀមពលៈច្រាហៅលោកតាតវៅយំញាប់ឡើងហៅនោះក៏ញាប់ដែររៀមពលៈហ្នឹងលោកតាហើយថ្លង់នេះបាននៅថ្មឹងមិនឆ្លើយសោះអញ្ចឹងរៀមពលៈយាងនៅចិត្តទៅហៅលោកតាអីស្អីក៏មិនឆ្លើយយកដៃផ្ទះចកាដល់លោកតាអីស្អីទៅយីចុះហៅរកអីរៀមពលៈអីលោកតាអង្គុយទៅអីចឹងហើយវាអីស្អីដែរអង្គុយចក្រមភាវនារៀមពលៈរងអង្គុយចក្រមអង្គុយចងើអីស្អីដល់បើមិនអង្គុយអញ្ចឹងអង្គុយល្មិចកណារេចក្រមមកដើរត្រំព្រុសទៅហើយចៅឯងហៅតាទេមិនខ្ញុំកណាហៅលោកតាពុទ្ធការសត្វអីយំមិញតវ៉ៅអីស្អីដល់បើយំតវ៉ៅសត្វតវ៉ៅហើយរៀមពលៈដល់បើឈ្មោះតវ៉ៅយ៉ាងហើយវាយំហៅពីណាបើយំហៅខ្លួនវាវាឆ្លើយខ្លួនវាហ្នឹងហ៎អីស្អីដល់ទេកុំនិយាយច្រើនពេកមកត្រឡប់ដល់ស្រមមកខានចក្រមខានអីអស់ហើយលុយស្អីខានចក្រមនាំចៅដល់មកស្រមកាលណាមកដល់ក្រោយទៀតអីស្អីមានពុទ្ធការណែរៀមពលៈចៅតាម្ដងណាតាមិនយកចៅឯងទៅតាមដែរឲ្យចៅឯងនៅលេងលឺអាស្រមហ្នឹងមើលថែមើលតំអាស្រមកត់ដីនោះតាទៅចក្រមក្នុងព្រៃបន្តិចតាវិលមកវិញហើយរៀមពលៈថាកណាលោកតាលើស្អីនិមន្តទៅចក្រមចំណែករៀមពលៈនៅនឹងអាស្រមអបសុកក្នុងបច្ចិន្តាមិនដឹងបានអ្វីលេងទេឃើញនៅព្រះពុទ្ធរូបឥសីតាពោធ្វើកូនកមុំមកលុបលេងដោយដីព្រះពុទ្ធរូបប៉ុនកពួនជើងប៉ុនកពួនដៃមូលុបដីធំកកចំណែកក្រែពធចងធ្វើក្រងដាក់ដីអូសវហើយទៅគូលមិនតែឥសីមុនវាព្រៃមកវិញឃើញចៅយកព្រះពុទ្ធរូបទៅលុបដីត្រឹមកឥសីថាយីអូជុំមិនក៏បានទៅយកព្រះពុទ្ធរូបមកលុបត្រឹមកអញ្ចឹងរៀមពលៈដល់កូនកមុំខ្ញុំកណាទេលោកតាហើយចុះមិនក៏យកក្រែពធតាមកដាក់ដីអូលេងអញ្ចឹងរៀមពលៈនឹងកូនអាទាខ្ញុំកណាដែរលោកតាឥសីដល់ល្អយហើយហិនហើយទៀនធុកល្អធ្លាក់ទៅលើក្រែពធជូអស់ហើយបើអញ្ចឹងចៅឯងកុំលេងណាកុំលេងក្រែពធតានោះកុំលេងព្រះពុទ្ធរូបឲ្យសោះក្នុងវេលាថ្ងៃក្រោយនេះតាធ្វើធ្នូមួយឲ្យចៅឯងហើយចៅចាំអាស្រមបើសត្វអីហៅមកទុំជួអាចដាក់អាស្រមចៅឯងប្រឡែងណាណែគ្រាន់តែប្រឡែងវាបានហើយកុំសម្លាប់វាតែសម្លាប់វាមានទោសមកដល់តារៀមពលៈរកណាលោកតាដោយឥសីជប់ធ្នូមួយឲ្យរៀបនិមន្តទៅចក្រមឥសីរៀបចំចេញទៅចក្រមពត់សេមាជុំដល់អាស្រមទាំងអស់កុំឲ្យសត្វបាក់សាហើមកចំអាស្រមសោះក្រែងចៅបាញ់បាននិមន្តចេញទៅចក្រមរៀមពលៈនៅថែទាំកាន់ធ្នូនឹងអាស្រមចិត្តមើលប្រែប្រួលមិនយូរលន់មកទៅលោកតាឲ្យធ្វើធ្នូមួយចាក់ឲ្យបាញ់បាក់សាវហើមកទុំប្រឹក្សាកាលណានឹងចាប់ធ្នូប្រឡែងធ្វើធ្នូជប់ធ្នូឲ្យធ្នូនឹងធ្នូឆ្នែងធ្វើធ្នូឲ្យឯងឆ្នែងក៏មិនមានសត្វអីបាញ់រាល់ថ្ងៃសត្វហើមកទុំឲ្យពេញទៅដើមឈើលឺអាស្រមហើយតាំងពីបានធ្នូនឹងហំមកគ្មានអីមកទុំលឺអាស្រមនឹងសោះធ្នូនឹងឆ្នែងក៏វែងចោលឥឡូវខឹងណាស់ចោលបទៅចំប៉ះលឺតសអាស្រមឆេះអាស្រមឲ្យស្អីខ្ទេចព្រលើងព្រៃឆេះអស់គ្មានសល់អ្វីសល់តែគល់ជ្រៃពីមុខអាស្រមមកកំណាត់បានទើបរៀមពលៈលោកលន់ប្រមន្ទូឡោធ្នូនេះបានចោលឆេះប្រកែទៅចោលឆេះស្ទុះទៅចាប់យកមកវិញទៅជ្រកនៅគល់ជ្រៃទៅភ្លើងព្រៃវរុលនៅមកកណាត់ខ្មៅអ៊ូញនឹងមិនតែឥសីមុនពីចក្រមដល់មកអាស្រមនឹងរាប់ទាំងវិញមក
xây được cái lại nướng xong được cái lại anhยังไม่ก็ភ្លើងឆេះអាគីមិនដែលហ៊ានឆេះទេទីហដ្ឋានអញមិនតន់ដល់lênនៅមុខទេក៏មិនដឹងមុនហួសទៅមុខទៅទេបែបហួសហើយនៅក្រោយបកមកក្រោយវិញមកសំទៅតំណឹងក៏ប៉ុន្តែមិនសំបងមានអាគីឆេះមិនតិចរៀមពលៈហៅលោកតាហើយស្អីមានប្រតិការរមណាហើយចោះស្រំទៅណាទៅបាននៅឃើញនៅកន្លែងនឹងអាគីឆេះអស់អញ្ចឹងរៀមពលៈលោកតាធ្វើធ្នូនឹងធ្នូតែឯងធ្នូជុកឲ្យកណាធ្នូឆ្នែកនេះបានតែចោលឆេះឥសីថាល្អោចហើយបើឆេះយ៉ាងនឹងហើយមុខជាស្លាប់អស់បាក់សាសមោចសង្អាមានទោសដល់តាជន់នឹងហើយបើអញ្ចឹងចៅថ្លៃសទៅលឺឲ្យតាមើលសិនលុះរៀមពលៈទាញធ្នូឡើងផ្លាប់ចាប់សថ្លាញ់ខ្វាប់ផាំងសមញ៉ាំងទៅកើតតែព្រះបរុនស្រោចពលឺមកវកើតអាស្រមថ្មីយ៉ាងល្អលើសពីដើមឈឺដុះសម្បើមដូចពីមុនឥសីថាបើប៉ុណ្ណឹងបានតារួចខ្លួនមិនតិចលិចនាងសដានាំកូនជប់ពីបេះផល្លាឥសីមានបតការណែស្ដាចៅតាម្ដងណែយកព្រះរាជបុត្រនាងទៅវិញចុះតាលែងអាសាយលពឹសណាស់ឲ្យនៅចាំអាស្រមគ្មានទេចោលឆេះអស់អាស្រមក្រែពធព្រះពុទ្ធរូបល្អយកធ្វើកូនកមុំបើអញ្ចឹងយកអវតារលេងពីអ្នកបងប្អូនវិញបានទៅនាងសដានាំព្រះរាជបុត្រជប់មកដល់ព្រាមឥសីឆ្លើយថាយកទៅនៅពីអ្នកបងប្អូនមកទៅឥសីជប់ធ្នូមួយឲ្យទៅជប់ពលៈទៀតឆ្លើយថាចៅឯងដើរលេងពីអ្នកនឹងចោះធ្នូមួយម្នាក់នេះបាញ់ទៅឈើតូចហើយក៏បាញ់ឈើធំណាហើយបើពុទ្ធជាធរបើហិង្សាកបិលសតន់ងោះយៈព្រៃណាវាមករករឿងចៅឯងចាប់ធ្នូបលែកបាញ់ខ្ពប់បយៈនឹងវាងាប់ចងវាជាប់ព្រោះវារស់ដឹកមកឲ្យតាបដៅឲ្យទៅដល់ថ្ងៃក្រោយខ្លាចចៅឯងរហូតណែបើកាលណាសម្លាប់វាឲ្យទៅតែព្រោះវិញតែមិនព្រោះប្រយ័ត្នបាបរៀមពលៈថាកាលណាលោកតា